មួយទៀតអត្តន័យរបស់ YouTube តើ YouTube ជាបណ្ដាញសង្គមបែបណានៅពេលអ្នកនរគ្នាយល់អ្នកនរគ្នានឹងធ្វើរឿងដែលត្រឹមត្រូវអ្នកនរគ្នាឆាប់បានរកលុយពីបណ្ដាញសង្គមទាំង Facebook ទាំង YouTube បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់ clip វីដេអូរបស់ខ្ញុំថ្ងៃនេះហើយថ្ងៃនេះខ្ញុំឆ្លៀតពេលបន្តិចដើម្បីរំលឹកដល់បងប្អូនទាំងអស់គ្នាក៏ដូចជាតម្រង់ផ្លូវដល់បងប្អូនទាំងអស់គ្នាខ្ញុំឃើញថាបងប្អូនមួយចំនួនគាត់ធ្វើការរកលុយតាមបណ្ដាញសង្គម YouTube ក៏ដូចជាការរកលុយតាមបណ្ដាញសង្គម Facebook ខ្ញុំឃើញគាត់មានកំហុសច្រើនហើយថ្ងៃនេះខ្ញុំគ្រាន់តែចង់លើកឡើងដើម្បីកែតម្រូវបងប្អូនអរគ្នាក៏ដូចជាជួយតម្រង់ទិសបងប្អូនអរគ្នាកុំឲ្យបងប្អូនអរគ្នាចំណាយពេលទៅលើការរងចាំយូរពេកខ្ញុំចង់ឲ្យអ្នកអរគ្នាធ្វើអ្វីដែលចំគោលដៅជៀសវាងអ្នកអរគ្នាចំណាយពេលយូរនៅក្នុងការវាលsubscriber នៅក្នុងការរក view បាទអ្វីដែលខ្ញុំចង់លើកឡើងថ្ងៃនេះខ្ញុំចង់ឲ្យអ្នកនរគ្នាយល់ថាអ្វីទៅជា social media អ្វីដែលខ្ញុំចង់បញ្ជាក់ឲ្យសំណួររបស់ខ្ញុំដែលសួរទៅអ្នកនរគ្នាថាអ្វីទៅជា social media comment នៅខាងក្រោមវីដេអូរបស់ខ្ញុំទៅដើម្បីខ្ញុំអាចស្វែងយល់ថាតើបងប្អូនយល់បែបណាចំពោះ social media social media ដែលខ្ញុំលើកយកមកបង្ហាញអ្នកនរគ្នាមានច្រើនប៉ុន្តែខ្ញុំលើកតែ2ទេដែលអ្នកនរគ្នាកំពុងតែធ្វើសប្តាហ៍ថ្ងៃគឺទី1 YouTube និងទី2 Facebook អ្នកនរគ្នាយល់អំពីអត្ថន័យរបស់ social media ទេអ្នកនរគ្នាយល់អំពីគោលបំណងរបស់ social media ទេដែលអ្នកនរគ្នាកំពុងតែព្យាយាមធ្វើវីដេអូកំពុងតែព្យាយាមចង់បានលុយពី social media ហ្នឹងអ្នកនរគ្នាមានយល់ពីគោលបំណងរបស់ social media អត់បាទថាតើម្ចាស់ social media ទាំងអស់ហ្នឹងម្ចាស់ក្រុមហ៊ុន social media ទាំងអស់ហ្នឹងគាត់បង្កើត social media មកក្នុងគោលបំណងអីបាទអញ្ចឹងបើសិនជាអ្នកនរគ្នាបងប្អូនមួយចំនួនគាត់ភាគច្រើនគឺគាត់អត់យល់អំពីគោលបំណងនៃ social media តែអញ្ចឹងពេលដែលគាត់ចាប់ផ្ដើមធ្វើវីដេអូផុសមកគឺគាត់ធ្វើទៅហាក់ដូចជាខុសនឹងគោលការណ៍របស់ social media អញ្ចឹងធ្វើឲ្យគាត់ចំណាយពេលយូរខាតបង់ទាំងពេលវេលាខាតបង់ទាំងកម្លាំងបាទអញ្ចឹងខ្ញុំលើកឡើងអំពី social media Facebook មុនទៅចុះបានម្ចាស់ក្រុមហ៊ុន Facebook ក៏បានលើកឡើងហើយថាគោលបំណងរបស់ Facebook គឺ communication គឺ community ការទំនាក់ទំនង relationship ធ្វើម៉េចឲ្យប្រជាជនទូទាំងពិភពលោកហ្នឹងមានទំនាក់ទំនងជាមួយគ្នាចែករំលែកនៅបទផែនបែបផែននៃជីវិតទាំងអស់គ្នាចែករំលែកនៅអ្វីដែលថ្មីព័ត៌មានដែលល្អលើកទឹកចិត្តគ្នាបណ្ដាញសង្គម Facebook គឺផ្ដល់នៅទម្រង់បែបនេះគឺបែបចែករំលែកបែបទំនាក់ទំនងបាទនេះគឺជាអត្ថន័យនៃ social media Facebook social media អញ្ចឹងបងប្អូនមួយចំនួននៅពេលដែលគាត់ចាប់ផ្ដើមផុសវីដេអូគាត់ចាប់ផ្ដើមចង់រកលុយជាមួយនឹង Facebook គាត់ត្រូវយល់អំពី concept របស់ Facebook ថា Facebook គឺគ្រាន់តែជាបណ្ដាញសង្គមមួយដើម្បីចែករំលែកក៏ដូចជាទំនាក់ទំនងរវាងមនុស្សនៅទូទាំងពិភពលោកធ្វើម៉េចឲ្យមនុស្សទាំងអស់คล้ายទៅជាសហគមន៍តែមួយនេះគឺជាអត្ថន័យនៃ Facebook មួយទៀតអត្ថន័យរបស់ YouTube តើ YouTube ជាបណ្ដាញសង្គមបែបណានៅពេលអ្នកនរគ្នាយល់អ្នកនរគ្នានឹងធ្វើរឿងដែលត្រឹមត្រូវអ្នកនរគ្នាឆាប់បានរកលុយពីបណ្ដាញសង្គមទាំង Facebook ទាំង YouTube បាទបណ្ដាញសង្គម YouTube ក៏មិនខុសពី Facebook ដែរគឺជាកន្លែងគឺជា social media សម្រាប់ចែករំលែកនៅវីដេអូចែករំលែកនៅវីដេអូប្រភេទអប់រំប្រភេទកម្សាន្តប្រភេទការលើកទឹកចិត្តលក្ខណៈដូច្នេះនៅក្នុងបណ្ដាញសង្គមមួយនេះគឺចំណុចសំខាន់គឺការ share បងប្អូនទាំងអស់គ្នាត្រូវយល់ថាការ share អញ្ចឹងខ្ញុំសរុបមកវិញទាំងបណ្ដាញសង្គម Facebook ទាំងបណ្ដាញសង្គម YouTube និងបណ្ដាញសង្គមដតីទៀតដែលបងប្អូនស្គាល់ដូចជា Twitter បាទដូចជា D-Link បាទនៅមានច្រើនទៅទៀត
ដូចជា blog ដូចជា website អីផ្សេងគឺសម្រាប់ចែករំលែកសម្រាប់ share អញ្ចឹងបងប្អូនខ្លះនៅពេលដែលគាត់ផុសវីដេអូទៅគឺគាត់អង្គុយរងចាំមើល view គាត់អង្គុយរងចាំមើលគេ like បាទការធ្វើបែបនេះគឺខុសហើយបងប្អូននៅពេលដែលបងប្អូនផុសវីដេអូចេញទៅគឺបងប្អូនត្រូវតែ share ភ្លាមដែលខ្ញុំមានបានបង្ហាញនៅវីដេអូមុនរបស់ខ្ញុំហើយគឺខ្ញុំដាក់ link នៅខាងលើហ្នឹងខ្ញុំដាក់ add card នៅខាងលើហ្នឹងអញ្ចឹងបងប្អូនអាចចូលទៅមើលអំពីវិធីសាស្ត្រ share របស់ខ្ញុំអញ្ចឹងខ្ញុំសូមបញ្ជាក់ថាគ្រប់ social media ទាំងអស់គឺសម្រាប់ឲ្យយើង share បើសិនជាបងប្អូនផុសហើយបងប្អូនអង្គុយរងចាំព្រមលិខិតរងចាំគេមើលគឺមិនងាយជាដាច់ខាតបងប្អូនជាពិសេសគឺបងប្អូនថ្មីសម្រាប់បងប្អូនចាស់ដែលគាត់ធ្លាប់ធ្វើហើយគាត់មាន subscriber ច្រើនហើយគាត់មាន like ច្រើនហើយណាគាត់មាន view ច្រើនហើយគឺគាត់អត់ចាំបាច់ share ទេប៉ុន្តែបងប្អូនដែលថ្មីចាំបាច់គឺបងប្អូនត្រូវតែ share បើសិនជាបងប្អូនមិន share ទេបងប្អូនមិនឡើង view បងប្អូនមិនបាន subscriber ណានោះបងប្អូននឹងចំណាយពេលអង្គុយរងចាំហើយបងប្អូនមួយចំនួនគាត់តែងតែមកសួរខ្ញុំថាហេតុអីបានជាគាត់អត់មាន view ហេតុអីបានជាគាត់អត់មាន subscriber នេះគឺជាកន្លឹះមួយសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះហើយសម្រាប់បងប្អូនដែលមានយោបល់អីផ្សេងទៀតបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំដូច្នេះខ្ញុំសរុបមកវិញបណ្ដាញសង្គមទាំងអស់ដែលខ្ញុំលើកឡើងមកពីថ្ងៃនេះគឺ Facebook និង YouTube នៅពេលដែលបងប្អូនចាប់ផ្ដើមផុសវីដេអូចូលទៅបើបងប្អូនចង់រកលុយជាមួយនឹង Facebook YouTube បងប្អូនចាប់ផ្ដើម share ចេញ share ទៅកាន់បណ្ដាញសង្គមផ្សេងទៀតឲ្យបានកាន់តែច្រើនកាន់តែល្អនេះគឺជាគន្លឹះសម្រាប់បងប្អូនហើយបងប្អូនត្រូវយល់ថាបណ្ដាញសង្គមទាំងពីរនេះគោលបំណងនិងគោលដៅគឺ share នៅព័ត៌មាន share នៅវីដេអូអញ្ចឹងបើយើងផុសហើយយើងអង្គុយចាំអត់ share បានន័យថាយើងធ្វើវាយឺតជាងគេបាទអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃនេះសង្ឃឹមថាអាចជាពន្លឺសម្រាប់បងប្អូនជួយបងប្អូនបង្កើននៅការយល់ដឹងរបស់បងប្អូនបន្ថែមទៀតដើម្បីឲ្យបងប្អូនអាចរីកចម្រើននៅក្នុងការរកលុយពី YouTube ហើយនិង Facebook បាទអរគុណច្រើនហើយបងប្អូនថ្មីដែលមិនទាន់ subscribe channel របស់ខ្ញុំបងប្អូនអាចចុច subscribe channel របស់ខ្ញុំបើគិតថាវីដេអូរបស់ខ្ញុំនៃការបង្ហាញរបស់ខ្ញុំនឹងមានប្រយោជន៍សម្រាប់បងប្អូនបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅវីដេអូថ្មីរបស់ខ្ញុំបន្តទៀតបាទសូមអរគុណ